ចុះពេលមកដល់នេះជុំតាមដានស្ដាប់ព្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចា៎នេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិតជាកូនល្អមែនគ្រាន់តែបញ្ចប់កម្មវិធីថតភ្លាមអ្នកនាងសុគន្ធនីសាចុះមកសុប្រាយថ្ងៃខួបកំណើតម្ដាយផ្លែតែម្ដងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងតារាចម្រៀងមួយដួងបាទដ៏មានឈ្មោះបោះសម្លេងគឺអ្នកនាងសុគន្ធនីសាបាទបន្ទាប់ពីរៀបការរួចរហូតមកទល់នឹងពេលនេះបាទនាងមិនទាន់ពពោះនឹងផ្ដាល់ដំណឹងល្អណាមួយបើដល់អ្នកគាំទ្ររបស់ខ្លួននៅឡាយនោះទេដោយនៅពេលស្បថ្ងៃនេះបាននាងកំពុងតែសប្បាយចិត្តបាទជាមួយនឹងការរួមរែកក៏ដូចជាជាមួយនឹងបាទចម្រៀងក៏ដូចជាបាទការចូលរួមកម្មវិធីម្ដងម្កាលនៅក្នុងនោះផងដែរនៅពេលថ្មីថ្មីនេះសុគន្ធនីសាបានលើកឡើងរឿងរ៉ាវមួយចំនួនរបស់ខ្លួននិងមូលហេតុដែលនាងមិនទាន់យកកូនដោយសារតែនាងចាំយកកូននៅសហរដ្ឋអាមេរិកជាមួយនឹងស្វាមីបាទដើម្បីឲ្យកូនរបស់នាងបាទចូលសញ្ជាតិអាមេរិកដោយស្វ័យប្រវត្តិតែម្ដងនេះគឺជាការគិតមួយរបស់អ្នកនាងសុគន្ធនីសាប៉ុន្តែស្រាប់តែនៅពេលថ្មីៗនេះបើបន្ទាប់ពីនាងមិនទាន់អាចទៅសហរដ្ឋអាមេរិកបានបើនាងនៅតែជ្រៀងនៅតែសម្ដែងនៅក្នុងប្រទេសកម្ពុជានៅពេលថ្មីៗនាងបានសប្រាយអ្នកម្ដាយជាទីស្រឡាញ់របស់ខ្លួនបើដោយទិញនំខេកមួយយ៉ាងធំបើយកមកសប្រាយអ្នកម៉ាក់បើគឺនៅក្នុងថ្ងៃខួបកំណើតគឺថ្ងៃ Happy Birthday បើដល់ប្រពៃនៅក្នុងនោះផងដែរធ្វើឲ្យអ្នកម៉ាក់របស់គាត់បើពិតជាសប្បាយចិត្តញញឹមបិទមាត់មិនចិត្តបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាបាទតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពអ្នកនាងសុគន្ធនីសាបើកាន់តែមានប្រជាប្រិយភាពខ្លាំងឡើងខ្លាំងឡើងរីឯសម្រស់វិញគឺកាន់តែស្រស់ស្អាតបាទខ្លាំងឡើងខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃបាទគួរឲ្យកោតសរសើរជាទីបំផុតបាទស្របពេលដែលបច្ចុប្បន្ននេះបាទហាងឆេងបាទក៏ដូចជាភាពមមាញឹកនៅក្នុងការងារសិល្បៈបើខ្លាំងបែបណាក្តីបើក៏ប៉ុន្តែតារាចម្រៀងរូបនេះបើនៅមិនអាចបំភ្លេចបាទថែមទាំងផ្ដល់នៅស្នាមញញឹមបើទៅកាន់អ្នកមានគុណរបស់នាងទៀតផងចែកស្ដែងការពីពេលថ្មីថ្មីនេះនាងបានធ្វើឲ្យអ្នកម្ដាយជាទីស្រឡាញ់រំភើបចិត្តខ្លាំងបើក្រោយពីនាងបានធ្វើការសប្រាយបាននំខេកយ៉ាងពិសេសមួយចំពោះអ្នកមានគុណទោះបីជាបែបនេះក្ដីបើទោះបីជារវល់ថត់យ៉ាងណារវល់ការងារសិល្បៈនឹងឡើងឆាកហត់ទាំងយប់បើយ៉ាងណាក្ដីក៏ប៉ុន្តែនាងមិនភ្លេចសប្រាយអ្នកម្ដាយឡើយបើធ្វើឲ្យគាត់រំភើបចិត្តហើយពោពេញទៅដោយស្នាមញញឹមខ្លាំងតែម្ដងតែបើកូនស្រីជាទីស្រឡាញ់បានធ្វើបែបនេះគឺធ្វើឡើងបាទទាំងកណ្ដាលយប់ទន្ទឹមនឹងគ្នានេះផងដែរធ្វើឲ្យแฟนជាច្រើនបង្ហាញនូវការស្រឡាញ់បាទនឹងពេញចិត្តយ៉ាងខ្លាំងដែរតារាស្រីរូបនេះបានធ្វើបាទជាកូនល្អដែលជាគំរូល្អសម្រាប់แฟนផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាត់សូមអរគុណនិងសូមគោរពលា